រឿងខ្មោចលងនៅភូមិកូនត្នោតគឺជាសម្ដីដំណាលដែលអ្នកស្រុកជីក្រែងជាពិសេសអ្នកភូមិល្វែងឫស្សីតែងតែលួចខ្សឹបប្រាប់គ្នាពីមាត់មួយទៅមាត់មួយរឿងនេះត្រូវបានគេជឿថាជារឿងពិត ដែលបានកើតឡើងចំពោះយុវជនម្នាក់កាលពីប៉ុន្មានឆ្នាំមុន ស្រមោលអន្តោលតាមប្រាន នៅភូមិកូនត្នោត កាលនោះជារដូវប្រមូលផលស្រូវមេឃងងឹតស្លុបស្រាប់តែមានភ្លៀងរលឹមស្រេចស្រេចបង្កជាបរិយាកាសត្រជាក់ស្រែបដល់ឆ្អឹងបុរសម្នាក់ឈ្មោះសីហា បានជិះម៉ូតូចេញពីផ្ទះមិត្តភ័ក្តិនៅស្រុកជីក្រែងដើម្បីត្រឡប់ទៅផ្ទះវិញ នៅភូមិកូនត្នោតឃុំល្វែងឫស្សី ផ្លូវលំចូលភូមិនៅពេលយប់ស្ងាត់ជ្រងំ មានតែសំឡេងកង្កែបយំ និងសំឡេងខ្យល់បក់កាត់ដើមត្នោតខ្ពស់ខ្ពស់ដែលឈរតម្រៀបគ្នាដោយខ្មោចឈរយាមផ្លូវនៅពេលជិះមកដល់ក្បាលទួលមួយកន្លែង ដែលមានដើមត្នោតកង់វងសីហាមានអារម្មណ៍ថាម៉ូតូរបស់គេស្រាប់តែធ្ងន់ខុសធម្មតាដូចជាមានអ្នកណាម្នាក់មកអង្គុយពីក្រោយ គេព្យាយាមរុះហ្គាម៉ូតូប៉ុន្តែវានៅតែទើមុខយឺតយឺត ពេលនោះគេធុំក្លិនផ្ការំដួលលាយឡំនឹងក្លិនឆ្អាបភាយមកប៉ះច្រមុះដោយក្តីងឿងឆ្ងល់សីហាបានសម្លឹងមើលកញ្ចក់មើលក្រោយអ្វីដែលគេបានឃើញធ្វើឲ្យគេសឹងតែគាំងបេះដូងគឺមានស្ត្រីម្នាក់ស្លៀកពាក់ឈុតសសក់វែងអន្លាយគ្របមុខអង្គុយពីក្រោយគេយ៉ាងស្ងៀមស្ងាត់ដៃដ៏ត្រជាក់ស្រែបរបស់នាងចាប់ផ្ដើមលូកមកអោបចង្កេះគេយឺតយឺតៗ សីហាភ័យពេកចង់ស្រែកក៏ស្រែកមិនចេញ គេខំថ្មិកភ្នែកសូត្រធွာផងជួនហ្គាម៉ូតូផងប៉ុន្តែអ្វីដែលរន្ធត់បំផុតនោះគឺនៅពេលគេបើកភ្នែកឡើងវិញស្រាប់តែឃើញខ្លួនឯងកំពុងជិះម៉ូតូវង្វេងចូលទៅក្នុងព្រៃខ្មោចដែលនៅក្បែរភូមិនោះទៅវិញសំណាងល្អសំឡេងឆ្កែព្រួតក្នុងភូមិបានធ្វើឲ្យសីហាដឹងខ្លួនព្រឹតគេក្រវីក្បាលហើយឃើញថាខ្លួនឯងកំពុងជិះម៉ូតូដួលនៅក្បែរគល់ថ្នោតធំមួយ ស្ត្រីសក់វែងនោះបានបាត់ស្រមោលឈឹងប៉ុន្តែនៅលើអាវរបស់សីហាបែរជាមានស្នាមប្រឡាក់ដីមឈូសនិងមានស្លឹកត្នោតស្ងួតជាប់នៅទីនោះទៅវិញអ្នកភូមិកូនត្នោតជឿថានៅតំបន់នោះមានប្រលឹងអ្នកថែរក្សាដីឬខ្មោចដើមត្នោតដែលតែងតែចេញមកលងបន្លាចអ្នកដំណើរយប់ប្រលប់ជាពិសេសអ្នកដែលជិះកាត់ទីនោះដោយមិនបានសំពះសុំសេចក្តីសុខបងបងជួយចុច Subscribe ម្នាក់មួយផងបងបងសូមអរគុណ។